អង្គុយរំលឹកគ្រាស្នេហាបងនឹងជីវ៉ាធ្លាប់តែនៅចិនគ្នាតែពេលនិងបាត់បងរូបពុំងាតើយើងអាចក្បែរគ្នាម្ដងទៀតបានទេបងនៅតែមិនអាចបំភ្លេចរូបអូនតើរូបមានស្ងួនអូននៅនឹងបងទេក៏ដឹងហើយពេលនេះរូបស្រងមៀងមេអូនមានគេដើម្បីបងភ្លេចរូបបងពេលដែលយើងចាប់ផ្ដើមស្នេហាបងនឹងរៀបរាដូចជាមាននិស្ស័យតែពេលនោះចិត្តពួកយើងនៅក្មេងខ្ចីចិត្តអើយចង់រៃប្រឡាយស្នេហ៍យើងទាំងពីរដល់ពេលមួយពួកយើងឈានដល់ផ្លូវបែកមិនបាច់ប្រកែកព្រោះនេះជារឿងព្រំលីងខិនពេលវេលាជានាងបង្ខំបង្ខិនឲ្យយើងឃ្លាតពីគ្នាព្រោះពេលនេះណែអាចទៅឈានដល់ផ្លូវបាញ់ចំតើអូនណៃវល់រកបងម្ដងទៀតបានទេដើម្បីបងភ្លេចរូបបងពេលដែលយើងចាប់ផ្ដើមស្នេហាបងនឹងរៀបរាដូចជាមាននិស្ស័យតែពេលនោះចិត្តពួកយើងនៅក្មេងខ្ចីចិត្តអើយចង់រៃប្រឡាយស្នេហ៍យើងទាំងពីរដល់ពេលមួយពួកយើងឈានដល់ផ្លូវបែកបងខំបងខិតឲ្យយើងឃ្លាតពីគ្នាក៏ដឹងហើយថារូបអូនមិនអាចត្រឡប់ក៏ព្រោះពេលនេះណែអាចទៅឈានដល់ផ្លូវបាញ់ចំតើអូនណៃវល់រកបងម្ដងទៀតបានទេអូនអ្នកមកបងគឺជាអ្នកក្បត់អូនទ្រាំអត់ធ្មត់ក៏ព្រោះតែអូនស្នេហ៍បងដល់ពេលនេះទៅបងដឹងរឿងខុសឆ្គងដែលបងធ្លាប់រំលងអូនពីមុនឲ្យបងសុំទោស